Adelaide ក្រុមហ៊ុន Medphone រួមជាមួយនឹង SME បានចុះហត្ថលេខារួមគ្នានៅក្នុងការចែករំលែកទៅលើទីផ្សារព័ត៌មានពិធីចុះហត្ថលេខានិងប្រកុលអនុស្សរណៈយោគយល់គ្នានេះធ្វើឡើងនៅថ្ងៃទី10ខែកុម្ភៈឆ្នាំ2020ត្រូវបានបង្កើតឡើងដោយអង្គការឈានមុខចំនួន2នៅក្នុងវិស័យរបស់ពួកគេនៅព្រះរាជាណាចក្រកម្ពុជាអររយៈពេលជាង11ឆ្នាំក្រុមហ៊ុន Medphone បានកសាងហេដ្ឋារចនាសម្ព័ន្ធបណ្ដាញធំជាងគេបំផុតនៅកម្ពុជាដែលមានស្ថានីយ៍ជាង 11,000 ស្ថានីយ៍ខ្សែអុបទិកប្រវែង 23,000 គីឡូម៉ែត្រដែលគ្របដណ្ដប់គ្រប់តំបន់ទាំងអស់ព្រមទាំងបានផ្ដល់សេវាកម្មជូនប្រជាជនកម្ពុជាជិត9លាននាក់ថ្លែងនៅក្នុងពិធីនោះនាយកប្រតិបត្តិរបស់ក្រុមហ៊ុន Medphone បានចែករំលែកការរំភើបរបស់លោកនៅក្នុងការចូលរួមជាមួយនឹង SME លោកបានមានប្រសាសន៍ថានេះគឺជាកិត្តិយសណាស់ដែលក្រុមហ៊ុន Medphone បានរួមចំណែកជាមួយនឹង SME ដើម្បីគាំទ្រសហគ្រាសធុនតូចនិងមធ្យមនៅកម្ពុជាហើយវានឹងជួយសង្គមធុរកិច្ចទាំងអស់មានការអភិវឌ្ឍរីកចម្រើនជាមួយគ្នានេះលោកអង្ញាតែតាំងពោប្រធានសម្ព័ន្ធសហគ្រាសធុនតូចនិងមធ្យមកម្ពុជារំពឹងដែរថាការចែករំលែកនិងការផ្លាស់ប្តូរចំណេះដឹងនិងព័ត៌មានរវាងភាគីទាំងពីរក្នុងពេលនេះគោលបំណងសំខាន់គឺជំរុញឲ្យមានព្រឹត្តិការណ៍ពិសេសដូចជាសិក្ខាសាលាបណ្ដុះបណ្ដាលពីពួកអាជីវកម្មកិច្ចប្រជុំសមាជិកដើម្បីឲ្យមានការយល់ដឹងកាន់តែច្បាស់រវាងMedphone និងសមាជិកសហព័ន្ធទាំងអស់ទន្ទឹមនឹងនេះអនុស្សរណៈនេះក៏នឹងសម្របសម្រួលការផ្លាស់ប្តូរវគ្គបណ្ដុះបណ្ដាលព័ត៌មានទិន្នន័យស្រាវជ្រាវចំណេះដឹងការអនុវត្តល្អបំផុតបទពិសោធន៍និងសម្ភារៈក៏ដូចជាផលប្រយោជន៍ទៅវិញទៅមកលើសពីនេះទៅទៀតពីគីទាំងពីរបានឯកភាពគ្នាដើម្បីសម្រេចបាននូវគោលដៅរួមនៅក្នុងការបង្កើតបរិយាកាសធុរកិច្ចមិត្តភាពសម្រាប់សហគ្រាសធុនតូចនិងមធ្យមនៅកម្ពុជា SME គឺជាសមូហភាពនៃសមាគមសម្រាប់វិស័យផ្សេងៗនៃសហគ្រាសធុនតូចនិងមធ្យមនៅកម្ពុជាដែលមានបច្ចុប្បន្នគឺសមាជិកជាង60ដែលត្រូវបានបង្កើតឡើងនៅក្នុងឆ្នាំ2010និងបានទទួលការចុះឈ្មោះនៅក្រសួងមហាផ្ទៃនៅចុងឆ្នាំ2010ហើយបានចុះបញ្ជីជាសមាគមអាជីវកម្មនៅក្រសួងពាណិជ្ជកម្មក្រុមហ៊ុន Medphone សន្យានឹងផ្តល់នូវសេវាកម្មនិងអត្ថប្រយោជន៍ឥតគិតថ្លៃជូនគ្រប់សមាជិក SME ជាច្រើនរួមមានការបញ្ចុះតម្លៃ 5% ទៅលើសេវាកម្ម eConnect ការបញ្ចុះតម្លៃ 5% ទៅលើសេវាកម្មអ៊ីនធឺណិតការផ្តល់ជូន SIM ដោយមិនគិតថ្លៃទទួលបានការហ្វ្រីរយៈពេល3ខែនៅពេលដែល SME ប្រើប្រាស់សេវាបើកប្រាក់ខែរបស់ eMoney និងហ្វ្រីរយៈពេល6ខែសម្រាប់សេវាទូទាត់ជាមួយនឹង eMoney